វកាជាព្រះមេត្រាអើយអនុគមណាកាទីស្ដាញ់នាមស្រីទីរៀងចោលសំរាញ់អើយបានចារបញ្សាស្ដាចាពតំអល់អាសាញ់ស្រមៀងបន្លន់អងព្រះពតាដែរមកព្រះអន្តាជាងឆ្នៃរាជនាវ៉ាគំការពេញផែនដីតប្រហមជាពោជាបេដងជាពីដើមទ្រូងដោយគ្មានថ្មីបិណ្ឌពើងពួរខាងព្រះចេនីកងរងជីវីជាស្បាយទៅពោសឲ្យទៀនដំរីសមង្គលបវមានឆ្អិនឆៅត្រូវរៀងបំដាញ់មិនឲ្យនៅព្រមទាំងកូនចៅទាំងរាណាហងស្បានលហំសាញ់មង្សងអាសាញ់ក្លឿនតាំងដោយមានដាកាយ៉ាងវាចាំដរិភោគកដាជាវិញមានដារួងរងថ្មីលេខគុណរាយការជាបន្សាយឲ្យទៀនពុំស្ដាយជីវិតអីលោតចើស្លួក្នុងពុំថាវៃឲ្យជាចំណៃអនព្រាមណាការដែលបានត្រង់ជាព្រះពេញមកគនត្រៃភុំក្នុងលោកាពោទៀង6នេះសំណាខ្លាយមកកើតជាថាពនរៀងໃສពេលនេះក្នុងលោកេសនមន្យកពនេះកាន់ជាសេចក្តីហើយតុងសាសនាព្រះចិត្តស្រីពេញពេញផែនដីតែពោះសុខាយើងខ្ញុំរើគ្នាសូមគោរពវនទាចូលមកគុំទុំសាសនាជួនលឿនមង្គលឈ្នះមេរៀសំត្រីមាននីក្នុងគុំបីសូមឲ្យយើងខ្ញុំប្រយ័ត្នតដល់កាន់តាមដល់តែបរិយគិតថាបរមសង្ឃសួស្តីដោយព្រះបារមីនាំទៀតហោសូមអនុមោទនា